ពលរដ្ឋមួយចំនួនរិះគន់លោកហ៊ុនសែនដែលគំរាមចាប់អ្នកលេង Facebook ទស្សនៈគណៈបកនយោបាយជំវិញការកែច្បាប់កំណត់ឲ្យមានរំលំកំពូលមានសញ្ជាតិខ្មែរតែមួយសាច់ញាតិបរោះដែលស្លាប់ពេលប៉ូលីសឃុំខ្លួននៅបាត់ដំបងស្នើសុំឲ្យក្រសួងមហាផ្ទៃបង្ហាញលទ្ធផលស៊ើបអង្កេតសង្គមស៊ីវិលយល់ស្របនឹងរបាយការណ៍របស់នាយរដ្ឋការពិសេសអង្គការសហប្រជាជាតិអំពីសិទ្ធិជនជាតិតាមភៀតតែរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចាសជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានទាំងនេះពុស្ដាចលនានាងជាទីមេត្រីតកតងនឹងការឆ្លងរាលដាលជំងឺ Covid-19 ចាសអ្នកជំងឺ Covid-19 ចំនួន24អ្នកទៀតបានស្លាប់ដែលធ្វើឲ្យករណីអ្នកស្លាប់នោះកើនឡើងដល់ជាង 2500 អ្នកគិតត្រឹមថ្ងៃទី10ខែតុលានេះចាស់ចំពោះករណីឆ្លងថ្មីវិញគឺមានជាង200នាក់ក្នុងនោះមាន25នាក់គឺជាករណីដែលនាំចូលពីក្រៅប្រទេសចាស់នេះគឺជាលទ្ធផលដែលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ CPR ចាស់គិតត្រឹមព្រឹកថ្ងៃទី10ខែតុលាកម្ពុជាមានអ្នកកើតជំងឺ COVID-19 ជាង110,000នាក់ក្នុងនោះអ្នកជាសះស្បើយមានប្រមាណ100,000នាក់ចាស់ក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី9ខែតុលាម្សិលមិញរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋដែលគ្រប់អាយុបានជិត10លាននាក់ហើយចាស់ចំណែកកុមារនិងយុវជនដែលមានអាយុចន្លោះពី6ទៅដល់17ឆ្នាំវិញក្រសួងសុខាភិបាលចាក់វ៉ាក់សាំងបានជាង3លាន5សែននាក់នៅក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជិត4លាននាក់ចលនានេះជាទីមិត្តរីសេចក្តីរាយការណ៍តកតនឹងការឌៀមដាមគម្រាមកំហែងចាប់ខ្លួនអ្នកដែលលេង Facebook ពីសំណាក់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះវិញចាប់ប្រជាពលរដ្ឋមួយចំនួនរិះគន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានបង្ហោះសារឌៀមដាមនិងគម្រាមចាប់ខ្លួនអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ដែលចូលទៅបញ្ចេញមតិរិះគន់លោកនោះថាគឺជាការគម្រាមកំហែងមកបិទសិទ្ធិសេរីភាពរបស់ពលរដ្ឋចាប់ប្រតិកម្មរបស់ពលរដ្ឋនេះធ្វើឡើងក្រោយពេលដែលមេដឹកនាំរបបក្រុងភ្នំពេញបានគម្រាមចាត់វិធានការទៅលើក្រុមអ្នកលេង Facebook មួយចំនួនដែលរិះគន់លោកជាបន្តបន្ទាប់ចាស់ករណីនេះមន្ត្រីសង្គមស៊ីវិលយល់ថារដ្ឋាភិបាលធ្វើបែបនេះគឺជាការដើរកាន់តែចាក់ឆ្ងាយពីគន្លងប្រជាធិបតេយ្យចាស់សូមស្ដាប់សេចក្តីរាយការណ៍របស់លោកមានរិទ្ធអំពីរឿងនេះពលករខ្មែរធ្វើការនៅប្រទេសថៃចាត់ទុកសកម្មភាពរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានបង្ហោះសារបំផិតបំភ័យនិងគំរាមចាប់ខ្លួនអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook នេះថាគឺជាការប្រើប្រាស់អំណាចផ្ដាច់ការដើម្បីកំទេចក្រុមអ្នកដែលមាននានាការផ្ទុយពីរដ្ឋាភិបាលពលករមានស្រុកកំណើតនៅខេត្តបាត់ដំបងលោកលឹមសុខាប្រាប់វិសុយស៊ីស្រីនៅព្រឹកថ្ងៃទី10ខែតុលាថាលោកសោកស្ដាយដែលមានលោកហ៊ុនសែនធ្វើជានាយករដ្ឋមន្ត្រីដឹកនាំប្រទេសហើយបែរជាខឹងសម្បារពលរដ្ឋដែលហ៊ានបញ្ចេញមតិរិះគន់លោកទៅវិញពលករធ្វើការនៅក្នុងផ្សារទំនើបនៅក្រុងបាងកករូនីបន្តថាឋានៈជានាយករដ្ឋមន្ត្រីគួរតែបើកចិត្តឲ្យបានទូលាយហ៊ានទទួលយកការរិះគន់របស់ពលរដ្ឋពីក្រុមមជ្ឈដ្ឋានលោកចាត់ទុកសកម្មភាពរបស់មេដឹកនាំរបស់វាយកបារូនីថាគឺជាការភ័យខ្លាចសម្លេងរិះគន់របស់ប្រជាពលរដ្ឋដែលមានមតិផ្ទុយពីរដ្ឋាភិបាលទូទាំងពិភពលោកនេះអ្នកណាក៏អត់ចង់បានដែរមេដឹកនាំរបៀបនេះដោយសារគាត់ខ្វះទំនួលខុសត្រូវហើយនឹងគាត់យកប្រជាប្រដ្ឋខ្លួនឯងធ្វើជាសត្រូវមិនគិតថាគណៈបាបឆាំងឬក៏ជាប្រដ្ឋធម្មតាទូទៅដូចជាតំណោះដីធ្លីអីចឹងគេនៅសុកសុកយើងទៅរើរូបរបស់គាត់អញ្ចឹងណារបបផ្ដាច់ការកូនចៅឬក៏អ្នកនៅក្រោមអវាទរបស់គាត់នឹងធ្វើដោយបង្ខំដូចយើងឃើញស្រាប់ទេការចាញ់បន្តបន្ទាប់ទាំងអយុត្តិធម៌អញ្ចឹងណាដោយគ្នានេះដែរពលករមានស្រុកកំណើតនៅខេត្តព្រៃវែងលោកឈុនសុខឿនថ្លែងថាការដែលលោកហ៊ុនសែនគំរាមអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បែបនេះគឺជាទង្វើមិនល្អដល់សង្គមជាតិនោះឡើយព្រោះមិនទទួលយកគំនិតរិះគន់ពីអ្នកដទៃពលករសំណងធ្វើការនៅទីក្រុងបាងកករូនីយល់ថាសកម្មភាពរបស់មេដឹកនាំរបស់វាយកបៈរូនីគឺជាការធ្វើឡើងដើម្បីរក្សាអំណាចរបស់លោកឲ្យបានយូរអង្វែងដោយមិនខ្ចីគិតគូរពីសេចក្តីសុខរបស់ពលរដ្ឋទូទៅនោះទេបាទខ្មាស់ហើយនឹងគួរឲ្យសោកស្ដាយខ្លាំងនោះគឺគាត់ខ្លួនគាត់ជានាយករដ្ឋមន្ត្រីហើយគាត់មិនគិតគូរពីផលប្រយោជន៍ប្រជាពលរដ្ឋផលប្រយោជន៍ប្រទេសជាតិហើយបែរទៅជាតាមគំរាមកំហែងតាមចាប់ប្រជាពលរដ្ឋបញ្ចេញមតិយោបល់តាមបណ្ដាញសង្គមជាតិផងបាទអានេះគឺខ្មាស់បាទគេឃើញគេដឹងទៅគេនិយាយទៅខ្ញុំខ្មាស់គេមែនទេថាក្នុងនាមគាត់ជានាយករដ្ឋមន្ត្រីគាត់ធ្វើបែបហ្នឹងគឺមិនសមថាជានាយករដ្ឋមន្ត្រីដឹកនាំប្រទេសដែលគេហៅថាប្រទេសអច្ឆរិយៈទេបាទ
ប្រតិកម្មរបស់ប្រជាពលរដ្ឋទាំងនេះធ្វើឡើងបន្ទាប់ពីមួយរយៈពេលនេះលោកហ៊ុនសែនបានបង្ហោះសារតាមបណ្ដាញសង្គម Facebook គំរាមចាប់អ្នកលេង Facebook ជាបន្តបន្ទាប់ជាទីហោកាលពីពេលថ្មីៗនេះលោកហ៊ុនសែនបានគំរាមទៅម្ចាស់ Facebook ឈ្មោះប៊ុនឆៃសានថាតាមចាប់ពួកក្បត់ជាតិត្រូវចូលកន្លែងទៅចាប់បានការគំរាមបែបនេះគឺដោយសារតែម្ចាស់ Facebook នោះនេះបានរិះគន់និងឌឺដងថាលោកហ៊ុនសែនចូលប្រជុំតាមបណ្ដាញសង្គម Zoom ជាមួយក្រុមក្បត់ជាតិមិនខ្លាចកចោតថាក្បត់ជាតិឬជាប់គុកទេឬក្រោយមកទៀតកាលពីថ្ងៃទី8ខែតុលាលោកហ៊ុនសែនក៏បានសរសេរខមមិនគំរាមចាប់ខ្លួនអ្នកប្រើប្រាស់បណ្ដាញសង្គមម្នាក់ទៀតឈ្មោះក្រញូងព្រៃឡង់ដែលថាខិតខំរត់ចេញពីប្រទេសឲ្យបានលឿនបន្តិចក្មួយសារគំរាមនេះធ្វើឡើងក្រោយពេលម្ចាស់ Facebook រូបនេះបានសរសេរកំណាមមួយមានចំណងជើងថាហ៊ុនសែនក្បត់ជាតិដែលនៅក្នុងកំណាមនោះរិះគន់អំពីការបង្កើតច្បាប់ធ្វើមេដឹកនាំប្រទេសត្រូវមានសញ្ជាតិតែមួយនិងរិះគន់អំពីការធ្វើទុកបុកម្នេញលើពលរដ្ឋជាដើមមេដឹកនាំរបបក្រុងភ្នំពេញចាត់ទុកកំណាមនេះថាពោពេញដោយហិង្សាបន្ថែមពីលើនេះលោកហ៊ុនសែនក៏បានគំរាមម្ចាស់ Facebook រូបនេះថាលោកត្រូវតែបដិបដាច់បំបត្តិចោលទ្រឹស្ដីនិងសកម្មភាពរបស់ក្រមជ្រុលនិយមឲ្យខណ្ឌតបានទោះជាក្នុងតម្លៃណាក៏ដោយកន្លងមកលោកហ៊ុនសែនក៏តែងតែប្រមានចាប់ខ្លួនអ្នកដែលហ៊ានចូលទៅបញ្ចេញមតិរិះគន់លោកនៅលើទំព័រ Facebook របស់លោកជាច្រើនអ្នកដែរនិងតែងបញ្ជាឲ្យមន្ត្រីក្រមអាវាទរបស់លោកស្រាវជ្រាវរកម្ចាស់គណនី Facebook ទាំងនោះបើទោះបីជាការបញ្ចេញមតិរិះគន់ទាំងនោះធ្វើឡើងក្នុងន័យសាមញ្ញធម្មតាក៏ដោយតែទៅនឹងបញ្ហានេះអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអេសានប្រវិសុវស៊ីស្រីថាសារ Facebook ទាំងនោះគឺពុំមែនជាការរិះគន់នោះទេក៏ប៉ុន្តែគឺជាការចោទប្រកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយគ្មានមូលហេតុដូច្នេះហើយពួកគេត្រូវតែទទួលទោសតាមផ្លូវច្បាប់ហើយសម្ដេចលោកជាប្រមុខនាយរដ្ឋាភិបាលមែនក៏ប៉ុន្តែលោកជាមនុស្សដែរតាចេះឈឺចាប់ចេះខឹងដែរតាប្រពន្ធលោកជាប្រពន្ធក៏ប៉ុន្តែលោកក៏ជានៅមិនទាន់បានត្រាស់ដឹងហ្នឹងគឺថាជាបឋមជនដែរតាចេះខឹងដែរតាតាចជក់យកកូនទៅវាយមុខអាហ្នឹងអត់បីបានអាហ្នឹងអត់បានទេអាហ្នឹងត្រូវយល់បាទទោះជាយ៉ាងណាប្រធានសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាមានប្រសាសន៍ថាប្រទេសប្រជាធិបតេយ្យការរិះគន់រដ្ឋាភិបាលគឺជាសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋស្របតាមរដ្ឋធម្មនុញ្ញមន្ត្រីសង្គមសវរុនេះចាត់ទុកការដែលលោកហ៊ុនសែនបង្ហោះសារគំរាមអ្នកលេង Facebook នេះថាគឺជាការដើរចាក់ឆ្ងាយពីគន្លងប្រជាធិបតេយ្យនៅស្រុកគេក៏ដូចគ្នាដែរចំពោះការរិះគន់ទៅដល់អ្នកដឹកនាំប្រទេសគេជាមួយជាមួយហ្នឹងទី2ទៀតខ្ញុំគិតថារឿងដែលបង្ហាញអំពីស្មារតីឬក៏បង្ហាញអំពីទស្សនៈនៃការចាត់ប្រកាន់គ្នាទៅវិញទៅមករវាងអ្នកណាក្បត់ជាតិអ្នកណាអីនេះគិតថាវាផ្ដើមចេញពីចំនួនបញ្ហានយោបាយហ្នឹងឯងយើងដឹងហើយថាមករយៈការកន្លងមកនេះមេដឹកនាំបកប្រឆាំងហ្នឹងក៏មិនរងការចាត់ប្រកាន់តិចដែររហូតទៅដល់មានការចាត់ប្រកាន់ទាំងផ្លូវតុលាការទៀតផងតែគេយល់ថាតុលាការមិនមានឯករាជ្យភាពតឡាកាស្ថិតនៅក្រោមអធិបុលនៃអ្នកនយោបាយមកទល់ពេលនេះអាជ្ញាធររបស់ក្រុងភ្នំពេញបានចាប់ខ្លួនសកម្មជននយោបាយសកម្មជនសង្គមនិងសកម្មជនបរិស្ថានជិត90នាក់ហើយដាក់ក្នុងពន្ធនាគារដោយភាគច្រើនចោទប្រកាន់ពីបទញុះញង់និងបទរួមគំនិតក្បត់ក្រៅពីនេះក៏មានសកម្មជនរាប់សំណាក់ផ្សេងទៀតកំពុងភៀសខ្លួននៅក្រៅប្រទេសដើម្បីគេចចេញពីការតាមចាប់ខ្លួននៅក្នុងសំណុំរឿងដូចគ្នានេះដែរក្រុមអ្នកខ្លុំមើលបញ្ហាសង្គមចាត់ទុកការចាប់ខ្លួនសកម្មជនទាំងនេះថាគឺជាសកម្មភាពបោកសម្អាតអ្នកដែលមាននិន្នាការផ្ទុយពីរដ្ឋាភិបាលដែលជាឆ្អឹងស្ទឹងកដល់ការដឹកនាំរបស់របបឯកបកបច្ចុប្បន្ននេះខ្ញុំបាទមេរិត Visu Asi ស្រីរាយការណ៍ពីរដ្ឋធានី Washington ចលនានេះជាទីមេត្រីលោកអ្នកកំពុងតាមដានការផ្សាយរបស់ Visu Asi ស្រីចាក់ផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាត់តាំងនឹងស្ថានភាពរបស់មេដឹកនាំសហជីពលោករងជនដែលកំពុងតែសម្រាកព្យាបាលក្រោយវះកាត់ភ្នែកដោយឯពន្ធនាគារឯនេះវិញចាស់សាច់ញាតិរបស់សហជីពសាច់ញាតិរបស់មេដឹកនាំសហជីពគឺលោករងជនបន្តអំពាវនាវឲ្យអាជ្ញាធរពន្ធនាគារចាអនុញ្ញាតឲ្យលោកបានសម្រាកព្យាបាលត្រឹមត្រូវនៅក្រៅឃុំចាបន្ទាប់ពីមេសហជីពរូបនេះបានវះកាត់ភ្នែកមួយខាងរួចហើយកំពុងព្យាបាលរបួសនោះនៅក្នុងមន្ទីរពេទ្យចាសសង្គមស៊ីវិលថាការអនុវត្តច្បាប់រវាងលោករងជននិងអ្នកជាប់ឃុំដតីទៀតនេះហាក់ដូចជាមានស្តង់ដារពីរគណៈដែលសកម្មសង្គមគណៈដែលសកម្មជនសង្គមនិងអ្នកមានលុយមានអំណាចនៅតែមានការអនុវត្តខុសគ្នានៅក្នុងពន្ធនាគារនោះចាសលោកអ្នកនាងនឹងបានស្ដាប់បទសម្ភាសន៍មួយរវាងនាងខ្ញុំជាមួយនឹងប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯកទេសដែលជាអ្នកស្និទ្ធនឹងលោករងជននៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចាសដែលលោកអ្នកនាងនឹងអាចបានដឹងពីស្ថានភាពរបស់លោកគ្រូរងជននៅក្នុងពន្ធនាគារចាសសូមគំភ្លេចតាមដានបទសម្ភាសន៍នេះនៅពេលបន្តិចទៀតនេះ
លោកនាយនាងជាទីមេត្រីព័ត៌មានតកតក្នុងភាពចម្រូងចម្រាសនៅក្នុងការកែប្រែរដ្ឋធម្មនុញ្ញដើម្បីកំណត់ឲ្យមានរំដំកំពូលមានសញ្ជាតិខ្មែរតែមួយឯនេះវិញគណៈបកនយោបាយយល់ឃើញខុសខុសគ្នាជុំវិញគម្រោងកែប្រែរដ្ឋធម្មនុញ្ញដើម្បីកំណត់ឲ្យមានរំដំកំពូលរបស់កម្ពុជាមានសញ្ជាតិតែមួយគណៈបកខ្លះបានជំទាស់នឹងគម្រោងនេះដោយចាត់ទុកថារឿងនេះគឺជារឿងដែលឥតបានការឯគណៈបកខ្លះទៀតវិញបន្តតាមរដ្ឋាភិបាលថាការកែប្រែច្បាប់នេះគឺដើម្បីផលប្រយោជន៍ជាតិនិងជំរុញឲ្យរបបឯកបកកែប្រែច្បាប់នេះឲ្យបានលឿនថែមទៀតផងចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកជាតិចំណានអំពីរឿងនេះបាទទោះបីជាគម្រោងវិសោធនកម្មរដ្ឋធម្មនុញ្ញដើម្បីកំណត់សញ្ជាតិមេដឹកនាំកម្ពុជាកំពុងជឿនលឿនទៅមុខតាមបញ្ជារបស់លោកហ៊ុនសែនក្តីក៏គណៈបកមួយចំនួនមិនពេញចិត្តនឹងការធ្វើបែបនេះទេប្រធានគណៈបកបំណងពលរដ្ឋលោកអិតសារុងមិនគាំទ្រចំពោះការកែច្បាប់នេះទេព្រោះការកែប្រែនេះនឹងបំបិតសិទ្ធិរបស់ជនជាតិខ្មែរមិនឲ្យទទួលបានឱកាសស្មើគ្នាក្នុងការរួមចំណែកបម្រើផលប្រយោជន៍និងដឹកនាំប្រទេសជាតិលោកយល់ថាមេដឹកនាំមានសញ្ជាតិតែមួយមិនប្រកាសថាស្មោះស្ម័គ្រជាមួយពលរដ្ឋនោះទេព្រោះមេដឹកនាំដែលធ្លាប់កាប់សម្លាប់ពលរដ្ឋខ្មែរក្នុងរបបកម្ពុជាប្រជាធិបតេយ្យឬរបបប៉ុលពតក៏ជាអ្នកមានសញ្ជាតិខ្មែរតែមួយដែរអ្នកខ្លះគេយល់ថាទេអ្នកមានដើមកំណើតតែមួយក៏វាអត់ត្រឹមត្រូវទេឧទាហរណ៍មេដឹកនាំក្នុងរបបកម្ពុជាប្រជាធិបតេយ្យមានលោកប៉ុលពតលោកខៀវសំផនលោកអៀងសេរីយើងឃើញនេះជាបញ្ហាដោយសារអីដោយសារយើងអត់មានយន្តការច្បាប់ធានាចំពោះមនុស្សទូទៅជាពិសេសអ្នកដែលមានអពលនៅក្នុងការគ្រប់គ្រងអំណាចនៅក្នុងសម័យកាលនីមួយៗហ្នឹងចំណែកអ្នកនយោបាយក្រៅរដ្ឋាភិបាលម្នាក់ទៀតក៏មិនចង់ឲ្យមានការកែប្រែរដ្ឋធម្មនុញ្ញកំណត់សញ្ជាតិមេដឹកនាំដែរប្រធានគណៈបកផ្នែកស្រឡាញ់ជាតិលោកជីវតាប្រៀបធៀបគម្រោងកែប្រែច្បាប់ឲ្យមេដឹកនាំមានសិទ្ធិតែមួយនេះទៅនឹងច្បាប់ឯកពន្ធភាពដែលគ្រាន់តែជារឿងចង់សងសឹកគ្នាហើយនឹងមិនផ្ដល់ប្រយោជន៍សម្រាប់ជាតិនោះទេក៏យល់ឃើញចេះវាសំខាន់វាទឹកចិត្តទេវាអត់សំខាន់លើសិទ្ធិជាតិមួយសិទ្ធិទីទឹកចិត្តអ្នកដឹកនាំប្រទេសមួយមួយតែដឹកនាំគូតែប្រមាណហ្នឹងគាត់មានទឹកចិត្តមកត្រង់នឹងជាតិទេមកត្រង់នឹងរាជទេនេះជាចំណុចសំខាន់ស្រដៀងគ្នានេះគណៈបព្វជិទ្ធិបតីមូលដ្ឋានបានបង្ហោះសារតាមបណ្ដាញសង្គម Facebook ជំរុញឲ្យគណៈបកនយោបាយទាំងអស់កំណត់គោលនយោបាយសញ្ជាតិសម្រាប់គណៈបកខ្លួនក្នុងការបោះឆ្នោតជាតិឆ្នាំ2023ដោយមិនចាំបាច់រហូតដល់ការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញឬបង្កើតច្បាប់ថ្មីដើម្បីកំណត់សញ្ជាតិមេដឹកនាំនៅពេលនេះនោះទេគណៈបកកែទម្រង់កម្ពុជាក៏បានចេញសេចក្តីថ្លែងការណ៍អំពាវនាវឲ្យរដ្ឋាភិបាលពិចារណាជាថ្មីពីគម្រោងវិសោធនកម្មរដ្ឋធម្មនុញ្ញនៅចំណុចមេដឹកនាំសញ្ជាតិលើកទី1នេះដែរកាលពីថ្ងៃទី8ខែតុលាគណៈបកថ្មីថ្មោមួយនេះយល់ថាការកែប្រែច្បាប់ដកហូតសិទ្ធិពលរដ្ឋត្រង់ចំណុចសញ្ជាតិធ្វើឲ្យប៉ះពាល់ដល់ស្មារតីឯកភាពជាតិដែលជាចំណុចសំខាន់ក្នុងបុព្វកថារដ្ឋធម្មនុញ្ញគណៈបកកែទម្រង់កម្ពុជាហៅការដកហូតសិទ្ធិពលរដ្ឋមានសញ្ជាតិលើកទី1នេះថាបង្ហាញពីការរើសអើងនយោបាយរវាងខ្មែរនិងខ្មែរគ្នាឯងហើយជាការផ្ដល់ផលអវិជ្ជមានដល់ការចូលរួមផ្នែកនយោបាយនិងការអភិវឌ្ឍជាតិពីពលរដ្ឋនៅក្នុងនិងក្រៅប្រទេសផ្ទុយពីការលើកឡើងរបស់គណៈបកក្រៅរដ្ឋាភិបាលទាំងនេះប្រធានគណៈបកធម្មាធិបតីអ្នកស្រីពោធិតីសាវត្ថីដែលជាសមាជិករបស់ឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់នោះយល់ឃើញដោយការលើកឡើងរបស់រដ្ឋាភិបាលដែរនៅសារការកំណត់សញ្ជាតិខ្មែរតែមួយសម្រាប់មេដឹកនាំកម្ពុជាជាការការពារផលប្រយោជន៍ជាតិការពារអធិបតេយ្យកម្ពុជាកុំឲ្យជាតិសាសន៍ដតីបន្លំខ្លួនមកដឹកនាំប្រទេសជាដើមខ្ញុំទៅលៀសសញ្ជាតិដែរបើសិនជាច្បាប់នឹងចេញមកខ្ញុំទៅហូឡង់វិញខ្ញុំលៀសសញ្ជាតិភ្លាមដើម្បីខ្ញុំឈោជាបេក្ខភាពនាយករដ្ឋមន្ត្រីពីព្រោះខ្ញុំគិតថាសប្តាហ៍នេះដូចខ្ញុំជំនាញអញ្ចឹងគាត់មិនមែនកំចាត់តែអ្នកក្រៅប្រទេសទេខ្ញុំនៅក្នុងច្បាប់នេះហ្នឹងនៅកំពុងធ្វើនៅក្នុងប្រទេសហ្នឹងគាត់ក៏ខ្លាចចាត់ខ្ញុំធ្វើនាយករដ្ឋមន្ត្រីដែរក៏កំចាត់ខ្ញុំផងដែរខ្ញុំបានជំនាញហើយក្នុងសារព័ត៌មានអញ្ចឹងខ្ញុំអត់មានខ្លាចទេខ្ញុំទៅលៀសលែងសញ្ជាតិមួយខ្ញុំជឿរើសយកសញ្ជាតិកំណើតរបស់ខ្ញុំដើម្បីខ្ញុំចូលរួមនយោបាយតដោយឡែកអនុប្រធានគណៈបកផ្នែកខេមរៈលោកហែមប្រសើរមិនចង់រដ្ឋាភិបាលកែប្រែច្បាប់ត្រង់ចំណុចសញ្ជាតិនៅពេលនេះទេដើម្បីបញ្ជាការរិះគន់ថាការអនុម័តសម្លេងមានបាក់តែមួយលោកយល់ថារដ្ឋាភិបាលគួររងចាំដល់ការចប់បោះឆ្នោតឆ្នាំ2023ឲ្យហើយសិនចាំធ្វើវិសោធនកម្មច្បាប់ត្រង់ចំណុចសញ្ជាតិនេះដើម្បីឲ្យមានសម្លេងគណៈបកផ្សេងចូលរួមបោះឆ្នោតនិងមានការបញ្ចេញមតិបើអាចែឬក៏ពើយឺតពេលឲ្យទៅទីក្នុងពេលបែងឆោតទៅហើយចាំយើងកែមានន័យថាបាក់ឆ្លាក់អន្តរុំឥឡូវនេះវាជាគណៈបាក់មួយដែលកាន់ឯដល់ឯបាក់ណាគណៈរដ្ឋមន្ត្រីបានអនុម័តសេចក្តីព្រាងច្បាប់ស្ដីពីវិសោធនកម្មមាត្រាមួយចំនួននៃរដ្ឋធម្មនុញ្ញនិងធម្មនុញ្ញបន្ថែមសម្ដៅធានានៅដំណើរការជាប្រក្រតីនៃស្ថាប័នជាតិដើម្បីកំណត់សញ្ជាតិខ្មែរតែមួយគត់សម្រាប់តំណែងនាយករដ្ឋមន្ត្រីប្រធានព្រឹទ្ធសភាប្រធានរដ្ឋសភានិងប្រធានក្រុមប្រឹក្សារដ្ឋធម្មនុញ្ញរួចហើយកាលពីថ្ងៃទី8ខែតុលានឹងត្រៀមបញ្ជូនទៅរដ្ឋសភាជាមួយគ្នានេះក្រុមប្រឹក្សារដ្ឋធម្មនុញ្ញ
ក៏កំពុងពលឿនកិច្ចប្រជុំរៀបចំទូថ្វាយព្រះមហាក្សត្រលើសេចក្តីពៀងវិសោធនកម្មរដ្ឋធម្មនុញ្ញនៅថ្ងៃទី11ខែតុលាដែរក្រៅពីការអាងថាវិសោធនកម្មនេះអាចការពារផលប្រយោជន៍កម្ពុជារយៈពេលវែងការមិនចង់ឲ្យបរទេសមកជ្រៀតជ្រែកនិងការចង់បង្ហាញពីភាពស្មោះត្រង់ចំពោះជាតិហើយនោះលោកហ៊ុនសែនក៏បញ្ជាក់ពីបំណងសងសឹកនឹងការបិទផ្លូវមេដឹកនាំបកប្រឆាំងលោកសំរងស៊ីមិនឲ្យមានលទ្ធភាពរកសម្លេងគាំទ្រពីសមាជិករដ្ឋសភាច្រើនលើសលប់គឺ2ភាគ3មកកែប្រែរដ្ឋធម្មនុញ្ញមាត្រានេះបានដែរប៉ុន្តែលោកសំរងស៊ីឆ្លើយតបថានេះជាច្បាប់អត់ប្រយោជន៍ហើយមិនអាចរារាំងលោកមិនឲ្យធ្វើនយោបាយរដ្ឋមន្ត្រីបានទេព្រោះបើសិនមិនចាំបាច់លោកនឹងអាចលាលែងសញ្ជាតិបារាំងរបស់លោកមុនការចូលកាន់តំណែងអ្នកតាមដានស្ថានភាពសង្គមលើកឡើងថាស្មារតីនៃច្បាប់ជាសេចក្តីសម្ដែងឆន្ទៈប្រជាពលរដ្ឋទាំងមូលហើយច្បាប់ដែលល្អនឹងមានប្រយោជន៍ចំពោះជាតិនិងពលរដ្ឋមិនអាចកើតចេញពីការខឹងសម្បាឬទោសៈនៃអ្នកធ្វើច្បាប់នោះទេដូច្នេះការបង្កើតច្បាប់ដែលចេញពីកំហឹងរបស់លោកហ៊ុនសែនពេលនេះគ្រាន់ជាការបង្ហាញថាលោកហ៊ុនសែនជាមេដឹកនាំផ្ដាច់ការដែលមានអំណាចប្រមូលផ្ដុំធ្វើតាមចិត្តរបស់ខ្លួនខ្ញុំបាទជាចំណាន Visual Assistant ពីរដ្ឋធានី Washington ចលនានេះជាទីមេត្រីព័ត៌មានតកតនឹងសិទ្ធិរបស់ជនជាតិដើមភាគតិចឯនេះវិញចាស់ក្រុមអង្គការសង្គមស៊ីវិលផ្នែកសិទ្ធិមនុស្សនិងសិទ្ធិរបស់ជនជាតិដើមភាគតិចយល់ស្របនឹងរបាយការណ៍របស់អ្នកជំនាញរបស់អង្គការសហប្រជាជាតិជំវិញភាពខ្វះចន្លោះនៃការគោរពសិទ្ធិជនជាតិដើមភាគតិចនៅកម្ពុជាចាស់មន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលឆ្លើយតបថារដ្ឋាភិបាលក៏កំពុងតែមានកង្វល់ពីបញ្ហាមួយចំនួនរបស់ជនជាតិដើមភាគតិចដែរនឹងកំពុងដោះស្រាយបញ្ហាទេនោះជាជំហានជំហានចាលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចាលោកអ្នកនាងជាទីមេត្រីតកតនឹងស្ថានភាពរបស់មេរដ្ឋរំសហជីពលោករងឈុនដែលកំពុងសម្រាប់ព្យាបាលភ្នែកប៉ុន្តែលោកគ្មានឱកាសចេញមកព្យាបាលភ្នែកនៅខាងក្រៅទេគឺលោកកំពុងសម្រាប់ព្យាបាលភ្នែកនោះនៅក្នុងបន្ទប់ឃុំឃាំងឬក៏មន្ទីរពន្ធនាគារចាស់សាច់ញាតិរបស់មេដឹកនាំសហជីពរូបនេះអំពាវនាវឲ្យអាជ្ញាធរនៅក្នុងពន្ធនាគារនោះអនុញ្ញាតឲ្យគាត់បានសម្រាប់ព្យាបាលត្រឹមត្រូវនៅក្រៅឃុំចាស់នេះខ្ញុំមានសម្ភារផ្ទាល់មួយជាមួយនឹងអ្នកដែលស្និទ្ធជាមួយនឹងលោករងឈុនគឺអ្នកស្រីអុកឆាយវីដែលជាប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យចាស់អ្នកស្រីចូលមកជជែកនៅក្នុងកម្មវិធីផ្សាយរបស់យើងនៅពេលនេះចាស់តាមប្រព័ន្ធវីដេអូ Skype ចាស់ជំរាបសួរអ្នកស្រីអុកឆាយវីចាចានេះខ្ញុំមិនបានឮពីខាងអ្នកស្រីទេប្រហែលអ្នកគ្រូមិនទាន់បើកម៉ៃដឹងអ្នកគ្រូចាចាចាជំរាបសួរចាចាអរគុណច្រើនអ្នកគ្រូចាអ្នកគ្រូលោកគ្រូរងឈុនចាសសូមអធិស្ឋានបានវះកាត់ដុំឈាមកកនៅក្នុងផ្នែកស្ដាំរបស់លោកនោះតាំងពីថ្ងៃទី15ខែកញ្ញានៅឯមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតដែលយើងហៅថាមន្ទីរពេទ្យរុស្ស៊ីនឹងហើយតើមកដល់ពេលនេះស្ថានភាពគាត់យ៉ាងណាទៅហើយនៅក្នុងពន្ធនាគារនឹងហើយតើមានមូលហេតុអ្វីខ្លះដែលខាងក្រុមគ្រួសារដូចជាប្រដូចជាអ្នកគ្រូនឹងស្នើសុំឲ្យគាត់បានចេញមកព្យាបាលនៅខាងក្រៅនោះចាចាជំរាបសួរអរគុណនៅវិទ្យុអសិសរ័យហើយអរគុណអ្នកស្រីហើយនឹងប្រិយមិត្តទាំងអស់ដែលតាមដានស្ដាប់វិទ្យុអសិសរ័យទាំងមូលចាស្ថានភាពលោករងឈុននៅពេលនេះគាត់បានធូរស្បើយ 50% ហើយប៉ុន្តែអ្វីដែលយើងគួរបារម្ភជាងថានៅពេលដែលគាត់ព្យាបាលនៅក្នុងមន្ទីរពេទ្យប្រហែលជាគាត់បានដល់ 70% បាត់ហើយមែនទេប៉ុន្តែដោយសារតែគាត់ព្រមតែវះកាត់ហើយសម្រាប់បានតែ1ម៉ោង2ម៉ោងត្រូវគេដឹកយកទៅពន្ធនាគារវិញអញ្ចឹងអ្វីដែលគាត់ទៅក្នុងពន្ធនាគារយើងបារម្ភពីបញ្ហាជំវិញខ្លួនគាត់ចាស់ជាពិសេសបន្ទប់ស្នាក់នៅទោះបីជាដកអ្នកដែលជួបបារីចេញខ្លះមែនប៉ុនអ្វីដែលគាត់ព្រោះនៅក្នុងហ្នឹងគឺអត់មានអនាម័យចាស់យើងឃើញអត់មានអនាម័យទេសូម្បីតែទឹកប្រើប្រាស់យើងឃើញថាទឹកដូចជាកពក់ចាកពក់ណាដូច្នេះចំពោះពួកយើងដែលជាសាធារណជាតិក៏ដូចជាខ្ញុំដែលជាប្រធានសមាគមបន្តវេនពីគាត់ហ្នឹងក៏យើងចង់ឲ្យរដ្ឋាភិបាលក៏ដូចជាក្រសួងពាក់ព័ន្ធហ្នឹងអនុញ្ញាតឲ្យលោករងឈុនដែលគាត់អត់បានប្រព្រឹត្តខុសចាឲ្យគាត់បានសម្រាប់នៅព្យាបាលនៅគេហដ្ឋានគាត់ទៅឬក៏ក្នុងមន្ទីរពេទ្យទៅខ្ញុំគិតថាជាបញ្ហាល្អប្រសើរបំផុតបើសិនជាគាត់នៅអញ្ចឹងយើងខ្លាចថាការព្យាបាលរបស់គាត់យឺតហើយខ្លាចមានបញ្ហានៅថ្ងៃក្រោយចាព្រោះអីកែវភ្នែកជាកែវប្រលឹងជាកត្តាសំខាន់ណាស់ដែរមនុស្សគ្រប់រូប
រូបដែលអត់អត់បានចាយើងឃើញហើយបើសិនជាបាត់ភ្នែកតែពិភពលោកធំធេងប៉ុណាក៏អត់មានន័យដែរដូច្នេះការទទូចសុំឲ្យគាត់នៅក្រៅឃុំនេះគឺចង់ឲ្យគាត់ព្យាបាលភ្នែករបស់គាត់ក៏ដូចជាសុខភាពរបស់គាត់ដែលគាត់មានជំងឺច្រើនមកទៀតយើងឃើញហើយថាមនុស្សម្នាក់ម្នាក់ហើយគាត់ជាគ្រូបង្រៀនម្នាក់ដែលគាត់ប្រើប្រាស់ដីសប្រើប្រាស់ពើតអញ្ចឹងវាប៉ះពាល់ដល់បញ្ហានៅក្នុងខ្លួនគាត់បន្តទៅទៀតចា៎អញ្ចឹងគួរតែអធិស្ស្រ័យដល់គាត់កុំឲ្យគាត់ខំប្រឹងលះបង់មួយជីវិតគាត់ហើយដើម្បីប្រទេសជាតិដើម្បីទៅសិទ្ធិការងារមួយចំនួនហើយនឹងការទទួលបាននៅអត្ថប្រយោជន៍ផ្សេងផ្សេងគាត់ឲ្យសារតែការលះបង់របស់លោកគ្រូរងជនដែលគាត់តែងតែទៀមទាដើម្បីឲ្យពួកយើងក៏ដូចជាពលរដ្ឋទាំងអស់មានសិទ្ធិសេរីភាពក្នុងការនិយាយស្ដីតែបច្ចុប្បន្ននេះគឺយើងឃើញហើយថាទោះបីការបាត់បង់ណាក្នុងការដែលបញ្ចេញមតិតាមប្រព័ន្ធទូរស័ព្ទក្តីតាមនិយាយរួមទៅបិទចិត្តគ្រប់បែបយ៉ាងក្តីខ្លះមែនប៉ុន្តែយើងក៏នៅតែទៀមទាចាយើងនៅតែទៀមទាឲ្យរដ្ឋាភិបាលនឹងបើកចំហឲ្យលោកប្រជាជននឹងបាននៅក្រៅឃុំចាដើម្បីជាបាលជំនួយផ្កគាត់ទៀតចាចាអ្នកគ្រូបើតាមការដែលព័ត៌មានហ្នឹងគឺពេលដែលលោកគ្រូរងជនគាត់បានវះកាត់ផ្នែកភ្លៀមកាលពីថ្ងៃទី15ខែកញ្ញាហ្នឹងគឺមន្ទីរពេទ្យហ្នឹងបានផ្ដល់ពេលឲ្យគាត់សម្រាកហ្នឹងតែរយៈពេលខ្លីមែនទែនហើយបើប្រៀបធៀបទៅហ្នឹងខាងសាច់ញាតិហ្នឹងក៏បានលើកឡើងដែរថាបើប្រៀបធៀបជាមួយនឹងអ្នកជាប់ឃុំផ្សេងទៀតដូចជាអ្នកដែលមានលុយមានអំណាចដែលគាត់ជាអ្នកដូចជាអុកញ៉ាអីចឹងទៅអ្នកមានលុយហ្នឹងគាត់អាចបន្តស្នាក់នៅមន្ទីរពេទ្យអ្នកខ្លះហ្នឹងអាចស្នាក់នៅមន្ទីរពេទ្យហ្នឹងជាអចិន្ត្រៃយ៍ផងរហូតដល់មានការដោះលែងឲ្យមានសេរីភាពទៅទៀតតើកន្លែងហ្នឹងខុសគ្នាយ៉ាងម៉េចដោយសារតែលោកគ្រូរងជុនមិនមានប្រាក់គ្រប់គ្រាន់ដើម្បីចំណាយចាយវាទៅលើថ្លៃពេទ្យការស្នាក់នៅក្នុងមន្ទីរពេទ្យហ្នឹងឬក៏ដោយសារតែមានមូលហេតុអ្វីតាក់ទងក្នុងរឿងហ្នឹងខ្លះចា៎អ្នកគ្រូចាអ្វីដែលជាកត្តាខុសគ្នានឹងយើងឃើញហើយប្រទេសកម្ពុជាយើងតែងតែធ្វើអីគឺស្តង់ដារពីរទាំងអស់ណាសំបីតែការដែលនិយាយស្ដីការដែលផ្សព្វផ្សាយគ្រប់បែបយ៉ាងបើសិនជាគណៈបកកាន់អំណាចធ្វើអីក៏បានដែរចាសំបីតែអ្នកដែលវាយប្រជាពលរដ្ឋអ្នកដែលវាយតំណាងរាស្ត្រកន្លងមកហ្នឹងក៏ត្រូវបានឡើងបន្សាគាត់ត្រូវបានទួលនីតិខ្ពស់មុខខ្ពស់មាត់ដែរប៉ុន្តែអ្នកដែលទៀមទារយុត្តិធម៌ដូចលោករងជនអញ្ចឹងយើងឃើញថាគាត់ធ្វើទាំងអស់នេះគឺដើម្បីប្រទេសជាតិមិនមែនធ្វើដើម្បីតែបុគ្គលគាត់ទេអញ្ចឹងគួរតែគាត់ទទួលបាននៅមេដាយចាមេដាយសន្តិភាពមួយមេដាយជាតិមួយដែលលើកទឹកចិត្តរបស់គាត់មិនគួរណាត្រូវបានដាក់ខ្នោះវិញខ្នោះគាត់ហើយយកគាត់ទៅដាក់ពន្ធនាគាររយៈពេល2ឆ្នាំចាបើជាធម្មតាយើងឃើញថាការធ្វើសតែស្តង់ដារពីលោកអង្គាគេមានលុយគេមានអំណាចជាគណៈបកនយោបាយទោះបីប្រព្រឹត្តអំពើខុសឆ្គងបែបណាពួកគាត់ត្រូវបានដាក់លុយធនាហើយនៅមន្ទីរពេទ្យក្នុងម៉ាស៊ីនត្រជាក់រហូតដល់ថ្ងៃដែលដោះលែងតែចំពោះលោករងចំយើងគ្រាន់តែសុំទៅទូចសុំឲ្យគាត់បាននៅសម្រាប់ព្យាបាលភ្នែកមួយរយៈ4 5ថ្ងៃក៏ខាងនេះក៏អត់អនុញ្ញាតចាដូច្នេះអាការអ្វីដែលយើងចង់ឲ្យធ្វើចង់ឲ្យមានភាពស្មើគ្នាចាយើងអត់ចង់ឲ្យប្រើប្រាស់ស្តង់ដា2ហ្នឹងទេចាបើប្រើប្រាស់ស្តង់ដា2មិនងាយទម្លាប់ការនឹងបានទេអញ្ចឹងរដ្ឋាភិបាលគួរតែពិចារណាឡើងវិញនៅអ្វីដែលកំពុងតែធ្វើសប្តាហ៍ថ្ងៃចាហើយអ្វីដែលទៀមទានេះគឺពួកយើងមិនបានធ្វើឲ្យចលាចលសង្គមទេគឺយើងចង់ឲ្យប្រទេសកម្ពុជាយើងកុំឲ្យប្រទេសជិតខាងគេដៀលថ្មីហើយពិភពលោកគេថ្កោលទោសចាយើងចង់ឲ្យប្រទេសកម្ពុជាយើងដែលកំពុងតែមានជំនឿទៅលើការធ្វើបន់បាបគួរតែធ្វើបែបណាដើម្បីឲ្យលោករងឈុំក៏ដូចជាអ្នកផ្សេងទៀតដែលកំពុងតែមានជំងឺហ្នឹងបានព្យាបាលជំងឺរបស់គាត់
នៅក្រៅឃុំចាចាអ្នកគ្រូថាហេតុអ្វីបានជាទើបតែទៀងទាននៅពេលនេះពីព្រោះថាការវះកាត់ហ្នឹងបានធ្វើតាំងពីពាក់កណ្ដាលខែកញ្ញាកន្លងទៅហើយរំលងទៅពីជាង2សប្ដាហ៍ទៅហើយហ្នឹងចាតើមានបញ្ហាអីគ្នាទៀតនៅក្នុងរឿងព្យាបាលលោកគ្រូរងជនហ្នឹងទើបមានការទៀងទាននៅពេលនេះចាតាមពិតទៅការទៀងទាពួកយើងនៅយើងស្រែកតែរហូតថាចង់ឲ្យរដ្ឋាភិបាលក៏ដូចជាក្រសួងមហាផ្ទៃចាបានឲ្យគាត់នៅសម្រាប់ព្យាបាលនៅមន្ទីរពេទ្យប៉ុន្តែនៅរយៈពេលនេះយើងឃើញថាការវះកាត់ភ្នែករបស់គាត់ទោះបីបាន 50% វាយឺតក្នុងការដែលជាសះស្បើយអញ្ចឹងយើងចង់ឲ្យអ្វីដែលគាត់បានភ្លឺហើយជា 100% នៅក្រៅឃុំដើម្បីសុខភាពភ្នែករបស់គាត់ចា៎ហើយខ្ញុំបានសួរនាំគាត់ខ្ញុំបានជួបតាមទូរស័ព្ទក៏ដូចញាតិមិត្តរបស់គាត់ដែលទៅជួបនៅក្នុងពន្ធនាគារយើងឃើញថាគាត់បានស្មារតីនិងឆន្ទៈរបស់គាត់នៅតែស្រឡាញ់នៅតែសួរសុខទុក្ខដល់ប្រជាពលរដ្ឋក៏ដូចលោកគ្រូអ្នកគ្រូកម្មករជាពិសេសមិត្តភក្តិដែលគាត់ឆ្លាប់ស្គាល់ទាំងអស់ដែរគាត់នៅតែមានឆន្ទៈគាត់នៅតែគិតគូរជាពិសេសរូបខ្ញុំដែលធ្លាប់តែងតែគេបដួលម៉ូតូហ្នឹងគាត់ខ្លាចខ្ញុំអត់មានសុខភាពខ្លាចខ្ញុំនឹងប្រើប្រាស់អត់មានលុយមើលជំងឺរបស់ខ្ញុំតែងតែប្រាប់គាត់ថាកុំបារម្ភពីខ្ញុំនៅខាងក្រៅបារម្ភពីសុខភាពរបស់លោកដែលនៅក្នុងពន្ធនាគារហើយខ្ញុំអរគុណលោករងជនខ្លាំងណាស់ទោះបីជាជាប់ពន្ធនាគារប៉ុន្តែគាត់នៅតែគិតគូរនៅតែបារម្ភពីលោកគ្រូអ្នកគ្រូក៏ដូចជាខ្ញុំផ្ទាល់ដែលរួមការងារជាមួយគាត់ភ័យខ្លាចថាពួកយើងទាំងអស់គ្នាឈឺដល់ជំងឺកូវីដបំលែងថ្មីគាត់ថាជំងឺបំលែងថ្មីជាជំងឺកាចសាហាវអញ្ចឹងគាត់តែងតែផ្ដល់សារឲ្យពួកយើងទាំងអស់គ្នាការពារខ្លួនកុំឲ្យយើងបានឆ្លងនៅជំងឺកូវីដចាជាពិសេសពលរដ្ឋទូទាំងប្រទេសផងដែរហើយគាត់ក៏ផ្ដាំផ្ញើថាបើនៅសល់9ឬក៏10ខែទៀតគាត់នឹងចេញពីពន្ធនាគារហើយគាត់ក៏ថាគាត់នឹងបានចេញទៅសួរសុខទុក្ខដល់ពលរដ្ឋក៏ដូចលោកគ្រូអ្នកគ្រូយើងដែលកំពុងតែព្រួយបារម្ភពីសុខភាពផលគាត់ចាយើងពួកគាត់ថាគាត់សូមថ្លែងអំណរគុណដល់ពលរដ្ឋទាំងអស់ទាំងក្នុងនិងក្រៅប្រទេសដែលគ្រប់គ្រងនៅអ្វីដែលជាឆន្ទៈដែលគាត់កំពុងតែនៅក្នុងពន្ធនាគារហើយពួកយើងនៅតែគិតគូរចានៅតែគិតគូរហើយនឹងគិតពីសុខភាពគាត់គាត់ថាគាត់អរគុណខ្លាំងណាស់ចា៎ចា៎អរគុណច្រើនអ្នកគ្រូអ៊ុកឆាយូវីចា៎ដែលបានផ្ដល់ការសម្ភាសឲ្យវិទ្យុអេស៊ីសេរីនៅយុគនេះដែលបានដឹងពីស្ថានភាពរបស់លោកគ្រូរងជននៅក្នុងពន្ធនាគារនេះចា៎ជូនពរអ្នកគ្រូសុខភាពល្អហើយជម្រាបលាអ្នកគ្រូត្រឹមប៉ុណ្ណេះសិនចា៎ចា៎ជម្រាបលាចា៎អរគុណចលនានេះជាទីមិត្តរីសេចក្តីរាយការណ៍ពីខេត្តបាត់ដំបងឲ្យដឹងថាសាច់ញាតិរបស់បរិះដែលស្លាប់នៅពេលដែលប៉ូលីសបានឃុំខ្លួនសួរចម្លើយនៅឯនគរបាលស្រុកសង្កែខេត្តបាត់ដំបងកាលពីដើមខែមេសានោះបានបន្តស្នើដល់ក្រសួងមហាផ្ទៃឲ្យបង្ហាញលទ្ធផលនៃការស្រាវជ្រាវនិងស៊ើបអង្កេតដើម្បីចាត់វិធានការតាមផ្លូវច្បាប់ទៅលើជនដៃដល់និងផ្ដល់យុត្តិធម៌ទៅដល់ពួកគាត់ចៅមន្ត្រីសង្គមស៊ីវិលយល់ថាករណីនេះយុត្តិធម៌សម្រាប់ពួកគាត់គឺស្ថិតនៅក្នុងដៃរបស់សមត្ថកិច្ចជំនាញដូច្នេះសមត្ថកិច្ចមិនគួរពន្យាពេលតទៅទៀតនោះទេចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមួងណារ៉េតអំពីរឿងនេះសាច់ញាតិរបស់បរិះដែលស្លាប់ពេលដែលប៉ូលីសឃុំខ្លួននៅក្នុងអធិការដ្ឋាននគរបាលស្រុកសង្កែខេត្តបាត់ដំបងអះអាងថាពួកគាត់បានដាក់ពាក្យប្តឹងនិងស្នើសុំអន្តរាគមន៍ពីស្ថាប័នពាក់ព័ន្ធឲ្យជួយរកយុត្តិធម៌ជាច្រើនខែមកហើយក៏ប៉ុន្តែមន្ត្រីមានសមត្ថកិច្ចទាំងនោះមិនទាន់បង្ហាញលទ្ធផលណាមួយដើម្បីឲ្យគ្រួសារជនរងគ្រោះមានទំនុកចិត្តលើការអនុវត្តច្បាប់នៅឡើយទេ
អ៊ំស្រីបង្ការរបស់ជនរងគ្រោះគឺលោកស្រីមមសំអូនប្រាប់វិទ្យុអេស៊ីសរ៉ៃថាការិយាល័យព្រហ្មទណ្ឌកម្រិតធ្ងន់នៃក្រសួងមហាផ្ទៃកាលពីថ្ងៃទី2ខែកញ្ញាបានកោះហៅលោកស្រីទៅសាកសួរជុំវិញករណីស្នាមរបួសក្មួយប្រុសរបស់លោកស្រីពេលដែលលោកស្រីទទួលសពយកមកធ្វើបុណ្យលោកស្រីបានបញ្ជាក់ប្រាប់សមត្ថកិច្ចថាតាមការសង្កេតលើសាកសពរបស់លោកពេជ្រធីរ៉េតមើលឃើញមានស្នាមរបួសច្រើនកន្លែងដែលក្មួយប្រុសលោកស្រីមិនអាចស្លាប់ដោយសារតែកាំងបេះដូងឬប្រើថ្នាំញៀនដោយការអះអាងរបស់មន្ត្រីនគរបាលស្រុកសង្កែកន្លងមកនោះទេស្ត្រីរូបនេះដាក់ការសង្ស័យថាក្មួយប្រុសអាចរងទរណកម្មធ្ងន់ធ្ងររហូតដល់ស្លាប់ដូច្នេះលោកស្រីស្នើសុំឲ្យសមត្ថកិច្ចជំនាញក្រសួងមហាផ្ទៃពន្យាការស៊ើបអង្កេតនិងចាត់វិធានការច្បាប់លើជនដៃដល់ដើម្បីផ្ដល់យុត្តិធម៌ដល់ជនរងគ្រោះគឺធ្វើទរណកម្មនេះពួកខ្ញុំដោះក៏អាវវាជូតទឹកសម្អាតចំអាស់ទឹកហ្នឹងវាជាប់ពេញខ្លួនហើយសូម្បីតែកកហ្នឹងលើកទៅល្ងិចល្ងក់អញ្ចឹងណាអូនហើយខ្លួនវាជាប់ទាំងអស់មុខវាចកជាវាជាប់នឹងហើមទាំងខៀវភ្នែកអីវិញស្ងាស់អីវិញប៉ោគូគាត់អស់ខ្ញុំអត់ជឿជាក់ថាវាពីបីដងទេគឺមានការធ្វើទរណកម្មសួរចម្លើយនឹងឯងខ្ញុំអត់ព្រមទេខ្ញុំទុកចិត្តថាស្នើរោយុតិធម៌ឲ្យលោកស្រីមមសំអូនទទួលដំណឹងថាមន្ត្រីជំនាញព្រហ្មទណ្ឌកម្រិតធ្ងន់បានកោះហៅមន្ត្រីនគរបាលស្រុកសង្កែមួយចំនួនទៅបំភ្លឺផងដែរកាលពីពេលថ្មីៗនេះក៏ប៉ុន្តែរហូតមកដល់ពេលនេះគ្រួសារជនរងគ្រោះមិនទាន់ទទួលបានដំណឹងអ្វីនៅឡើយទេកាលពីថ្ងៃទី16ខែមិថុនាកន្លងទៅគណៈកម្មាធិការជាតិប្រឆាំងទរណកម្មចេញរបាយការណ៍ស្រាវជ្រាវរបស់ខ្លួនដោយសន្និដ្ឋានថាជនរងគ្រោះឈ្មោះពេជ្រធីរ៉េតអាចស្លាប់បណ្ដាលមកពីការធ្វើទរណកម្មស្រាលឬក៏ធ្ងន់ក្នុងពេលដែលប៉ូលីសឃុំខ្លួននៅអធិការដ្ឋាននគរបាលស្រុកសង្កែក៏ប៉ុន្តែមិនបានចាប់ជនល្មើសមកផ្ដន្ទាទោសតាមច្បាប់ឡើយគណៈកម្មាធិការជាតិប្រឆាំងទរណកម្មបានរុញសំណុំរឿងនេះទៅអគ្គស្នងការនគរបាលជាតិដើម្បីស៊ើបអង្កេតបន្ថែមទៀតក្រោមហេតុផលថាមន្ត្រីប៉ូលីសពាក់ព័ន្ធនៅក្នុងខេត្តបន្ទាយដំងផ្ដាល់ចម្លាយផ្សេងផ្សេងគ្នាចាប់តាំងពីពេលនោះមកគ្រួសារជនរងគ្រោះអះអាងថាអាជ្ញាធរមិនដែលផ្ដល់ដំណឹងអំពីការស៊ើបអង្កេតនោះទេជុំវិញរឿងនេះប្រធានគណៈកម្មាធិការជាតិប្រឆាំងទរណកម្មលោកណុតសាអានបដិសេធឆ្លើយជាមួយនឹងអ្នកសារព័ត៌មានដោយលើកហេតុផលថាលោកកំពុងព្យាបាលជំងឺវត្តឈូអាស៊ីសរៃមិនអាចតាក់ទងប្រធានការិយាល័យព្រហ្មទណ្ឌកម្រិតធ្ងន់នៃក្រសួងមហាផ្ទៃលោកហែមប៉ុណាដើម្បីបកស្រាយជុំវិញរឿងនេះបាននៅឡើយទេនៅថ្ងៃទី10ខែតុលាក៏ប៉ុន្តែលោកហែមប៉ុណាធ្លាប់ប្រាប់វត្តឈូអាស៊ីសរៃថាមន្ត្រីជំនាញក្រសួងមហាផ្ទៃមិនទុកករណីនេះចោលទេដោយខាងលោកនឹងចុះស៊ើបអង្កេតដើម្បីបកស្រាយជូនពួកគាត់ឲ្យអស់មន្ទិលសង្ស័យបន្ទាប់បីជាយ៉ាងនេះក្តីបងស្រីបង្ការរបស់ជនរងគ្រោះគឺលោកស្រីពេជ្រលីណាថ្លែងថារយៈពេលជាង6ខែមកហើយដែលប្អូនប្រុសបានស្លាប់ទាំងអយុត្តិធម៌ក្រោមអំពើទរណកម្មយ៉ាងខុសខើលោកស្រីព្រួយបារម្ភជាខ្លាំងចំពោះការយឺតយ៉ាវនៅក្នុងការបង្ហាញលទ្ធផលស៊ើបអង្កេតនេះដែលធ្វើឲ្យអ្នកប្រព្រឹត្តនៅក្រៅសំណាញ់ច្បាប់បន្តទៅទៀតស្ត្រីរូបនេះបញ្ជាក់ថាបើទោះបីជាលោកស្រីត្រូវប្រឈមរូបភាពគំរាមកំហែងឬសុវត្ថិភាពផ្ទាល់ខ្លួនយ៉ាងណាក្តីលោកស្រីនៅតែបដិញ្ញាចិត្តស្វែងរកយុត្តិធម៌ឲ្យប្អូនប្រុសដោយបង្ហោះសារលើ Facebook ដើម្បីសុំអន្តរាគមន៍ពីស្ថាប័នពាក់ព័ន្ធដដែលបានទទួលលទ្ធផលនៃការស៊ើបអង្កេតយ៉ាងម៉េចយ៉ាងម៉េចសូមជួយផ្ដល់ដំណឹងខ្ញុំផងចា៎ហើយខ្ញុំសូមឲ្យច្បាប់ដាក់ទោសទៅសមត្ថកិច្ចដែលយកប្អូនខ្ញុំទៅធ្វើទរណកម្មនេះឲ្យសមនឹងទង្វើដែលគាត់បានធ្វើគឺប្រៃផ្សាយខ្លាំងណាស់ធ្វើដាក់ប្អូនខ្ញុំនេះប្អូនខ្ញុំមិនមែនជាអ្នកទោសទេគាត់ត្រឹមតែជាជនជាប់ចោតមិនទាន់កាន់កាត់ក្តីពីតុលាការប៉ុន្តែគាត់ត្រូវអ្នកច្បាប់យកទៅធ្វើទរណកម្មរហូតអស់ស្លាប់គឺអយុត្តិធម៌ខ្លាំងណាស់សម្រាប់ប្អូនខ្ញុំនេះកាលពីថ្ងៃទី3ខែមេសាបរមម្នាក់ឈ្មោះពេជ្រធីរ៉េតអាយុ31ឆ្នាំមានមុខរបរជាជាងផ្សារដៃរស់នៅភូមិបោះពូឃុំអូដំបងមួយស្រុកសង្កែបានស្លាប់បាត់បង់ជីវិតនៅក្នុងពេលដែលប៉ូលីសចាប់ឃុំខ្លួនសួរចម្លើយនៅអធិការដ្ឋាននគរបាលស្រុកសង្កែអស់រយៈពេលជាង3ម៉ោងការឃាត់ខ្លួននេះធ្វើឡើងដោយសារតែប៉ូលីសសង្ស័យថាគាត់រាយខ្សែភ្លើងអគ្គិសនីដើម្បីឆក់សម្លាប់ប្រពន្ធនៅក្នុងផ្ទះដោយសារតែភ្លើងប្រច័ណ្ឌក៏ប៉ុន្តែសាកសីអះអាងថានៅក្នុងពេលដែលកើតហេតុគឺបរិសុទ្ធជាប្តីនេះមិនបាននៅផ្ទះនោះឡើយប៉ូលីសខេត្តបាត់ដំបងបកស្រាយថាលោកពេជ្រធីរ៉េតស្លាប់ដោយសារកាំងបេះដូងព្រោះប្រើថ្នាំញៀនហួសកម្រិតក៏ប៉ុន្តែនៅពេលដែលសាច់ញាតិពិនិត្យសាកសពឃើញមានស្នាមរបួសនឹងជាប់ពេញខ្លួនចាប់តាំងពីជើងរហូតដល់ក្បាលនិងមានហូរឈាមតាមច្រមុះនិងត្រចៀកព្រមទាំងស្នាមខូចនៅកន្លែងដាក់ខ្នោះនិងស្នាមជាប់ខ្លាំងនៅកជើងទាំងពីរលើសពីនេះទៅទៀតសម្លៀកបំពាក់របស់ជនរងគ្រោះត្រូវបានផ្លាស់ប្ដូរហើយសាច់ញាតិអះអាងថាសមត្ថកិច្ចបានព្យាយាមរារាំងមិនឲ្យសាច់ញាតិនិងអ្នកកសែតពិនិត្យសាកសពទៀតផងអ្នកជំនាញនឹងគ្រូសាស្ត្រជនរងគ្រោះសន្និដ្ឋានថាស្នាមជាប់នឹងរបួសនៅលើដងខ្លួនសាកសពលោកពេជ្រធីរ៉េតជាស្នាមរងទរណកម្មដោយសារការវាយដំនិងឆក់ខ្សែភ្លើង
មន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6ប្រចាំខេត្តបាត់ដំបងលោកយិនមេងលីមានប្រសាសន៍ថាការដែលការិយាល័យប្រមត្តនកម្រិតធ្ងន់នៃក្រសួងមហាផ្ទៃក៏ហៅភិក្ខុពាក់ព័ន្ធទៅបំភ្លឺលើសំណុំរឿងនេះគឺជាសញ្ញាវិជ្ជមានមួយក៏ប៉ុន្តែលោកសង្កេតឃើញថាដំណើរការស៊ើបអង្កេតរបស់មន្ត្រីជំនាញហាក់យឺតយ៉ាវនៅឡើយលោកបញ្ជាក់ថាស្ថានភាពជំងឺ Covid-19 បច្ចុប្បន្នលែងជាឧបសគ្គសម្រាប់សមត្ថកិច្ចអូសបន្លាយការស៊ើបអង្កេតទៀតហើយមន្ត្រីសង្គមស៊ីវិលរូបនេះបន្តជំរុញឲ្យសមត្ថកិច្ចជំនាញប្រមត្តនកម្រិតធ្ងន់នៃក្រសួងមហាផ្ទៃបង្ហាញលទ្ធផលស្រាវជ្រាវឬក៏ស៊ើបអង្កេតឲ្យបានឆាប់ដើម្បីផ្ដល់យុត្តិធម៌និងឲ្យពួកគាត់អស់ចិត្តឲ្យក្រុមគ្រួសាររបស់សាកសពគាត់អស់មន្ទិលសង្ស័យអស់ការរងចាំនឹងវារយៈពេលយូរពេកខាងកិច្ចស្នងការឋាននគរបាលជាតិអស់លោកដែលទទួលបន្ទុកនេះក៏បីតែពន្លឿនបញ្ហានេះបីឲ្យក្រុមគ្រួសារនឹងបានទទួលលទ្ធផលទៅទោះបីជាលទ្ធផលនឹងវាវិជ្ជមានក្តីលទ្ធផលអវិជ្ជមានក្តីឲ្យចេញជារបាយការណ៍មកកុំឲ្យទៅនៅតែទន្ទឹងរងចាំពីមួយខែទៅមួយខែនឹងបាទករណីមន្ត្រីនគរបាលរងការចោទប្រកាន់ថាធ្វើទរណកម្មលើជនសង្ស័យនៅក្នុងពេលដែលចាប់ឃុំខ្លួនឬក៏ពេលសួរចម្លើយដែលបណ្ដាលឲ្យរងរបួសធ្ងន់ធ្ងរនិងស្លាប់នេះតែងតែកើតមានជាហូរហែក៏ប៉ុន្តែគ្រួសារជនរងគ្រោះកម្រទទួលបានយុត្តិធម៌ណាស់មន្ត្រីអង្គការសង្គមស៊ីវិលនិងប្រជាពលរដ្ឋបារម្ភថាករណីទរណកម្មលើជនសង្ស័យបែបនេះនឹងនៅតែកើតមានបន្តទៀតប្រសិនបើការអនុវត្តច្បាប់ពុំមានប្រសិទ្ធភាពដោយទុកឲ្យជនដៃដល់មានសេរីភាពរស់នៅក្រៅសំណាញ់ច្បាប់ខ្ញុំបាទមុងណារ៉េត With you as Israel ពីរដ្ឋធានី Washington ច alon នាងជាទីមេត្រីចានៅក្នុងឱកាសនេះដែរចានាងខ្ញុំសូមថ្លែងអំណរគុណដល់លោកអ្នកនាងដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់ With you as Israel នឹងគឺជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកនាងចាការគាំទ្ររបស់លោកអ្នកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំកាន់តែមានភាពស្វាហាប់នៅក្នុងការស្វែងរកព័ត៌មាននិងផ្តល់ព័ត៌មានជូនលោកអ្នកនាងចាមានអ្នកគាំទ្រកាន់តែច្រើនចាកាន់តែធ្វើឲ្យយើងខ្ញុំនឹងមានទឹកចិត្តមោះមុតថែមទៅទៀតចានេះខ្ញុំសូមអរគុណលោកអ្នកនាងទុកជាមុនហើយសូមអញ្ជើញលោកអ្នកនាងនឹងចូលរួមនៅក្នុងសកម្មភាពផ្តល់ព័ត៌មានរបស់យើងនេះឲ្យកាន់តែជោគជ័យបន្ថែមទៀតចាលោកអ្នកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកការផ្សាយរបស់វិទ្យុអេស៊ីសេរីនៅតាមបណ្ដាញសង្គម Facebook និង YouTube ចាដើម្បីឲ្យការផ្សាយរបស់យើងនេះបានទៅដល់មនុស្សកាន់តែច្រើនចាលោកអ្នកនាងកញ្ញាប្រិមិត្តជាទីមេត្រីចាព័ត៌មានតកតងនឹងរបាយការណ៍របស់អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិចាស្ដីពីសិទ្ធិមនុស្សនៅកម្ពុជាវិញម្ដងជាក្រុមអង្គការសង្គមស៊ីវិលដែលធ្វើការងារនៅផ្នែកសិទ្ធិមនុស្សនិងសិទ្ធិរបស់ជនជាតិដើមភាគតិចយល់ព្រមចំពោះរបាយការណ៍របស់អង្គការរបស់អ្នកជំនាញអង្គការសហប្រជាជាតិអំពីភាពខ្វះចន្លោះនៃការគោរពសិទ្ធិជនជាតិដើមភាគតិចនៅកម្ពុជាចាស់ចំណែកមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលវិញលើកឡើងថាចាស់រដ្ឋាភិបាលក៏មានកង្វល់លើបញ្ហាមួយចំនួនរបស់ជនជាតិដើមភាគតិចដែរនិងកំពុងតែដោះស្រាយបញ្ហានេះជាជំហានជំហានចាស់សូមស្ដាប់សេចក្តីរាយការណ៍របស់លោកជីវិតាអំពីរឿងនេះក្រុមអង្គការសង្គមស៊ីវិលក្នុងស្រុកលើកឡើងថារបាយការណ៍របស់អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិដែលបង្ហាញពីបញ្ហាប្រឈមមួយចំនួនទាក់ទងនឹងសិទ្ធិជនជាតិដើមភាគតិចនោះគឺជាករណីពិតជាក់ស្ដែងដែលកំពុងកើតមានក្រុមអង្គការសង្គមស៊ីវិលទទួលស្គាល់ថាបញ្ហាប្រឈមខ្លាំងបំផុតរបស់សហគមន៍ជនជាតិដើមភាគតិចនាពេលបច្ចុប្បន្ននេះគឺការមិនទទួលបានភាពជាកម្មសិទ្ធិលើដីសមរភាពការបង្ខំឲ្យបន្លាស់ទីទៅកន្លែងថ្មីនឹងការមិនទទួលបានសេវាសង្គមពេញលេញប្រធានសមាគមការពារសិទ្ធិមនុស្សអាតហុកលោកនីសុខាមានប្រសាសន៍ថាការរំលោភសិទ្ធិជនជាតិដើមភាគតិចបានកើតមានជាច្រើនឆ្នាំមកហើយដោយមិនទាន់មានដំណោះស្រាយជាក់លាក់នៅឡើយទេលោកថាជនជាតិដើមភាគតិចជាច្រើនសហគមន៍បានបាត់បង់ដីធ្លីសមរភាពតាមរយៈអំពើច្បាមយកដីពីបុគ្គលមានលុយមានអំណាចនិងការផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចទៅឲ្យក្រុមហ៊ុនឯកជនជាដើមជាទៅបំពេញតអតីតរបស់ជនជាតិដើមភាគតិចហ្នឹងហើយផលិតភាពរបស់គាត់ទៅតតាំងហ្នឹងវាខ្សោយដូច្នេះវាកាត់តែបាត់បង់បន្តិចតបន្តិចតហើយទៅថ្ងៃមុខហ្នឹងដូចជានៅខាងពុភាសាហ្នឹងមិនដឹងថាមានដីណាចុះគុំថាដល់100ឆ្នាំខ្ញុំមើលទៅថាមិនយូរប្រហែលទេជនជាតិដើមភាគតិចហ្នឹងនឹងអស់ដីសម្រាប់ចុះបញ្ជីជាសហគមន៍ទៅទៀតហើយបាទបើសិនជាយើងនៅតែពង្រើយកតោយនៅតែអូបន្លាយពេលវេលាទៅក្នុងការចុះបញ្ជីហ្នឹងបាទលោកនេះសុខាថ្លែងទៀតថាក្រៅពីរងគ្រោះដោយសារបាត់បង់ដីធ្លីហើយសហគមន៍ជនជាតិដើមភាគតិចមិនទាន់ទទួលបានសេវាសង្គមពេញលេញនៅឡើយទេជាពិសេសសេវាសុខាភិបាលមន្ត្រីសិទ្ធិមនុស្សរូបនេះជំរុញឲ្យរដ្ឋាភិបាលទទួលយករបាយការណ៍របស់អ្នកជំនាញអង្គការសហប្រជាជាតិ
និងកែលម្អចំណុចខ្វះខាតទាក់ទងនឹងបញ្ហាសិទ្ធិជនជាតិដើមភាគតិចដែលត្រូវបានរកឃើញនៅក្នុងរបាយការណ៍នោះអ្នករាយការណ៍ពិសេសស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាលោកវិទិតមួនតាបូនបានលើកឡើងអំពីកង្វល់មួយចំនួនទាក់ទងនឹងសិទ្ធិជនជាតិដើមភាគតិចនៅកម្ពុជាក្នុងរបាយការណ៍ដែលលោកបានដាក់ជូនក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិកាលពីពេលថ្មីៗនេះលោកបញ្ជាក់ថាយ៉ាងហោចណាស់មានសំណួរកន្លឹះចំនួន3ទាក់ទងនឹងជនជាតិដើមភាគតិចនៅកម្ពុជាក្នុងនោះមានជាអាចបញ្ហាបន្លាស់ទីលំនៅរបស់សហគមន៍ជនជាតិដើមភាគតិចដោយមិនទទួលបានដំណោះស្រាយរយៈពេលវែងនិងសេវាចាំបាច់នានាប្រកបដោយប្រសិទ្ធភាពម្យ៉ាងវិញទៀតសហគមន៍ជនជាតិដើមភាគតិចជួបប្រទះបញ្ហាលើការគ្រប់គ្រងនិងការប្រើប្រាស់ដីប្រពៃណីរបស់ខ្លួនព្រមទាំងនីតិវិធីស្មុគស្មាញក្នុងការចុះបញ្ជីបានកម្មសិទ្ធិដីសមូហភាពចំណែកក្នុងសម័យ COVID-19 វិញលោកវិទិតមុនតាបូនថ្លែងថាចំណល់ដ៏សំខាន់នោះគឺកិច្ចការពីសហគមន៍ជនជាតិដើមភាគតិចពីការឆ្លងជំងឺការទទួលបានសេវាសុខាភិបាលនិងការចាក់វ៉ាក់សាំងសម្រាប់ពួកគាត់ព្រមទាំងមធ្យោបាយផ្សេងទៀតដូចជាកម្ចីខ្នាតតូចជាដើមដើម្បីជួយសម្រួលដល់ការស្ដារស្ថានភាពរស់នៅរបស់ពួកគាត់ឡើងវិញឆ្លើយតបបញ្ហាទាំងអស់នេះប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានថ្លែងថារដ្ឋាភិបាលគិតគូរដល់សុខទុក្ខនិងបញ្ហារបស់ជនជាតិដើមភាគតិចដោយពលរដ្ឋខ្មែរទូទៅដែរដូចជាការផ្ដល់វ៉ាក់សាំងបង្ការជំងឺ COVID-19 និងសេវាសង្គមផ្សេងៗដល់ពួកគាត់ទាក់ទងនឹងការចុះបញ្ជីដីសមូហភាពជូនសហគមន៍ជនជាតិដើមភាគតិចវិញលោកផៃស៊ីផានបកស្រាយថាចំណុចនេះជួបបញ្ហាលំបាកដោយសារតែពួកគាត់ស្នើសុំដីដែលមានទំហំធំហើយករណីខ្លះទៀតលោកចោទថាប្រធានឬសមាជិកសហគមន៍បានលក់ដីសមូហភាពរបស់ខ្លួនយើងមានបញ្ហាចោទច្រើនដោយសារបងប្អូនជនជាតិគាត់ត្រូវការដីមួយដែលធំធំនឹងធំមែនទែនណាពីព្រោះគាត់ទី1ជាពាក់ព័ន្ធកត្តាគឺស្រែចម្ការបន្លាស់ទីទី2គូគាត់ប្រឡែងទៅស៊ីស្អីតែម្ដងតាគឺម្ដងនោះហើយបើរឿងដីធ្លីសម្រាប់តបមកដូនតាកាត់អីមិនអីទេអានឹងដល់រឿងហ្នឹងវាធំដុំពេកចឹងទៅវានៅក្នុងក្របត្រឹងមួយដែលយើងពិបាកនឹងវិឆ័យទោះជាយ៉ាងណាអង្គការសង្គមស៊ីវិលមិនយល់ស្របនឹងការបកស្រាយរបស់មន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលត្រង់ចំណុចនេះទេនាយកប្រតិបត្តិអង្គការពលរដ្ឋខ្មែរលោកប៉ឹកសុភ័ណ្ឌពន្យល់ថាជនជាតិដើមភាគតិចបន្តរស់នៅតាមបែបប្រពៃណីដូច្នេះពួកគាត់ត្រូវការដីច្រើនប្រភេទដូចជាដីលំនៅឋានដីអាស្រ័យផលជាក់ស្ដែងដីចំការវល់ជុំដីកប់សពនិងដីព្រៃអរិយជាដើមលោកថាអាជ្ញាធរអាចចុះពិនិត្យនិងវាយតម្លៃតាមតម្រូវការជាក់ស្ដែងរបស់ពួកគាត់ដើម្បីសម្រេចពីទំហំដីដែលអាចផ្ដល់ឲ្យសហគមន៍ជនជាតិដើមភាគតិចប្រធានអង្គការដែលធ្វើការច្រើនជាមួយសហគមន៍ជនជាតិដើមភាគតិចរូបនេះមើលឃើញថាឧបសគ្គដែលរាំងស្ទះដល់ដំណើរការចុះបញ្ជីដីសមូហភាពនោះគឺជាឆន្ទៈរបស់រដ្ឋាភិបាលទៅវិញទេពីព្រោះរដ្ឋាភិបាលហាក់ចង់ទុកដីឲ្យក្រុមហ៊ុនឯកជនវិនិយោគជាជាងផ្ដល់ឲ្យសហគមន៍ជនជាតិដើមភាគតិចនៅពេលណាដែលជនជាតិដើមភាគតិចខ្លួនឯងទាមទារដីចុះបញ្ជីដើម្បីគ្រប់គ្រងដើម្បីប្រើប្រាស់អាស្រ័យផលរដ្ឋាភិបាលថាវាជារឿងឥតប្រយោជន៍វាខាតដីរដ្ឋដីអីទៅវិញតែបើសិនជាគេឲ្យទៅក្រុមហ៊ុនឯកជនគេនឹងបានទទួលផលប្រយោជន៍តាមរយៈអំពើពុករលួយអីចឹងមកណាលុយក្រោមតុកក្រៅតុកអីចឹងជាដើមណាគេថាហ្នឹងវាក្រុមហ៊ុនគេបង់ពន្ធជូនរដ្ឋចំណុចទីនឹងហើយដែលខ្ទាស់គ្នានឹងហើយដែលមើលទៅវារឿងអយុត្តិធម៌លោកប៉ឹកសុភ័ណ្ឌអំពាវនាវដល់រដ្ឋាភិបាលឲ្យពន្យារនីតិវិធីចុះបញ្ជីដីសមូហភាពជូនសហគមន៍ជនជាតិដើមភាគតិចនៅទូទាំងប្រទេសពីព្រោះនេះជាចំណុចកន្លឹះដែលឈានទៅដល់ការដោះស្រាយបញ្ហាដទៃទៀតទាក់ទងនឹងសិទ្ធិជនជាតិដើមភាគតិចនៅកម្ពុជាប្រសិនបើរដ្ឋាភិបាលលើកកម្ពស់សិទ្ធិជនជាតិដើមភាគតិចគិតគូរពីរឿងសិទ្ធិក្នុងការប្រើប្រាស់ធនធានធម្មជាតិរួមមានដីធ្លីគឺធ្វើម៉េចឲ្យមានអភិបាលកិច្ចដីធ្លីទី2គឺការប្រើប្រាស់ផលអនុផលព្រៃឈើដើមច្បាស់ជាប់ទឹកនិងព្រៃប្រើប្រាស់អាស្រ័យផលទី3គឺនឹងតំបន់ព្រៃជំនឿឲ្យរបស់គាត់ដីប្រៀបបាននឹងជីវិតសម្រាប់ជនជាតិដើមភាគតិចពីព្រោះក្រៅពីជាផ្ទះជាកន្លែងកំណើតនិងជាកន្លែងប្រកបរបរហើយនោះដីក៏ជាកន្លែងរក្សាអត្តសញ្ញាណប្រពៃណីវប្បធម៌និងជំនឿរបស់ពួកគាត់ផងដែរទោះជាយ៉ាងណា
ដំណើរការធ្វើបានកម្មសិទ្ធិដីសមូហភាពសម្រាប់សហគមន៍ជនជាតិដើមភាគតិចមានភាពស្មុគស្មាញខ្លាំងចំណាយអស់ថវិកាច្រើននិងប្រើពេលវេលាច្រើនឆ្នាំទៀតផងគិតត្រឹមខែកញ្ញាឆ្នាំ2020ជនជាតិដើមភាគតិចចំនួនតែ30សហគមន៍ប៉ុណ្ណោះដែលទទួលបានកម្មសិទ្ធិដីធ្លីសមូហភាពគណៈកម្ពុជាមានជនជាតិដើមភាគតិចប្រមាណ455សហគមន៍ការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជាវាតម្លៃថាតាមអត្រាប្រចាំឆ្នាំបច្ចុប្បន្នឬលម្អៀងការងារបច្ចុប្បន្នកម្ពុជាត្រូវប្រើពេលប្រហែល100ឆ្នាំទៀតទើបអាចឲ្យជនជាតិដើមភាគតិចទាំងអស់ទទួលបានបានកម្មសិទ្ធិដីធ្លីសមូហភាពរបស់ពួកគាត់ស្ថាប័នដដែលនេះបញ្ជាក់ថានេះជាពេលវេលាដ៏យូរដែលការផ្លាស់ប្ដូរជាច្រើនអាចនឹងកើតមានឡើងដូច្នេះអត្តសញ្ញាណរបស់ជនជាតិដើមភាគតិចក៏អាចនឹងត្រូវបាត់បង់ផងដែរក្រៅពីសម្ដែងការព្រួយបារម្ភអំពីវាសនានិងសិទ្ធិរបស់ជនជាតិដើមភាគតិចនៅកម្ពុជាក្នុងរបាយការណ៍របស់ខ្លួនហើយការិយាល័យឧត្តមស្នងការសិទ្ធិមនុស្សអង្គការសហប្រជាជាតិកំពុងធ្វើយុទ្ធនាការលើបណ្ដាញសង្គមដើម្បីជំរុញឲ្យគ្រប់ភាគីចូលរួមរក្សាដីជនជាតិដើមភាគតិចដោយគាំទ្រការសម្រួលនីតិវិធីផ្ដល់បានកម្មសិទ្ធិដីសមូហភាពស្ថាប័នអង្គការសហប្រជាជាតិដដែលនេះសង្កត់ធ្ងន់ថាការរក្សាដីជនជាតិដើមភាគតិចមានន័យស្មើនឹងការរក្សាអត្តសញ្ញាណប្រពៃណីវប្បធម៌និងជំនឿរបស់ពួកគាត់យ៉ាងដូច្នោះដែរខ្ញុំជីវិតាអាស៊ីសេរីចូលនាងជាទីមិត្តរីចាលោកនាងអាចស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីចាដំណើរគ្នានឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះចាតាមរយៈវិទ្យុរលកធាតុអាកាសខ្លី SW ចាតាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី13715 kHz ស្មើនឹងកម្ពស់22ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHzស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្រចលនានេះជាទីមេត្រីប្រជាពលរដ្ឋមួយចំនួនរិះគន់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលបានបង្ហោះសារឌីមដាមនិងគម្រាមចាប់ខ្លួនអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ដែលចូលទៅបញ្ចេញមតិរិះគន់លោកនោះថាគឺជាការគម្រាមកំហែងបំបិទសិទ្ធិសេរីភាពរបស់ពលរដ្ឋចាប់ប្រតិកម្មរបស់ពលរដ្ឋនេះធ្វើឡើងក្រោយពេលមេដឹកនាំរបបក្រុងភ្នំពេញបានគម្រាមចាប់ពលរដ្ឋដោយប្រើប្រាស់វិធីនៃការផ្លូវច្បាប់ទៅលើអ្នកលេង Facebook មួយចំនួនដែលរិះគន់លោកជាបន្តបន្ទាប់មន្ត្រីសង្គមស៊ីវិលយល់ថារដ្ឋាភិបាលធ្វើបែបនេះគឺជាការដើរចាក់ឆ្ងាយកាន់តែខ្លាំងទៀតពីគន្លងប្រជាធិបតេយ្យចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមានរិទ្ធអំពីរឿងនេះពលករខ្មែរធ្វើការនៅប្រទេសថៃចាត់ទុកសកម្មភាពរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានបង្ហោះសារបំផិតបំភ័យនិងគំរាមចាប់ខ្លួនអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook នេះថាគឺជាការប្រើប្រាស់អំណាចផ្ដាច់ការដើម្បីកំទេចក្រុមអ្នកដែលមាននិន្នាការផ្ទុយពីរដ្ឋាភិបាលពលករមានស្រុកកំណើតនៅខេត្តបាត់ដំបងលោកលឹមសុខាប្រាប់វិសុយស៊ីស្រីនៅព្រឹកថ្ងៃទី10ខែតុលាថាលោកសោកស្ដាយដែលមានលោកហ៊ុនសែនធ្វើជានាយករដ្ឋមន្ត្រីដឹកនាំប្រទេសហើយបែរជាខឹងសម្បារពលរដ្ឋដែលហ៊ានបញ្ចេញមតិរិះគន់លោកទៅវិញពលករធ្វើការនៅក្នុងផ្សារទំនើបនៅក្រុងបាងកករុងនេះបន្តថាឋានៈជានាយករដ្ឋមន្ត្រីគួរតែបើកចិត្តបានទូលាយហ៊ានទទួលយកការរិះគន់របស់ពលរដ្ឋពីក្រុមមជ្ឈដ្ឋានលោកចាត់ទុកសកម្មភាពរបស់មេដឹកនាំរបស់បាយកបាក់រុងនេះថាគឺជាការភ័យខ្លាចសម្លេងរិះគន់របស់ប្រជាពលរដ្ឋដែលមានមតិផ្ទុយពីរដ្ឋាភិបាលទូទាំងពិភពលោកនេះអ្នកណាក៏អត់ចង់បានដែរមេដឹកនាំរបៀបនេះដោយសារគាត់ខ្វះទំនួលខុសត្រូវហើយនឹងគាត់យកប្រជាពលរដ្ឋខ្លួនឯងធ្វើជាសត្រូវមិនគិតថាគណៈបាប់ឆាំងឬក៏ជាប្រជាពលរដ្ឋធម្មតាទូទៅដូចជាតំណោះដីធ្លីអីចឹងគេនៅសុកសុកយើងទៅរើរូបរបស់គាត់អញ្ចឹងណារបបផ្ដាច់ការកូនចៅឬក៏អ្នកនៅក្រោមអាវាទរបស់គាត់នឹងធ្វើដោយបង្ខំដូចយើងឃើញស្រាប់ទេការចាញ់បន្តបន្ទាប់ទាំងអយុត្តិធម៌អញ្ចឹងណាដោយគ្នានេះដែរពលករមានស្រុកកំណើតនៅខេត្តព្រៃវែងលោកឈុនសុខឿនថ្លែងថាការដែលលោកហ៊ុនសែនគំរាមអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បែបនេះគឺជាទង្វើមិនល្អដល់សង្គមជាតិនោះឡើយព្រោះមិនទទួលយកគំនិតរិះគន់ពីអ្នកដទៃពលករសំណងធ្វើការនៅទីក្រុងបាងកករុនេះយល់ថាសកម្មភាពរបស់មេដឹកនាំរបស់បាយកបារុនេះគឺជាការធ្វើឡើងដើម្បីរក្សាអំណាចរបស់លោកឲ្យបានយូរអង្វែងដោយមិនខ្ចីក្រគូពីសេចក្តីសុខរបស់ពលរដ្ឋទូទៅនោះទេ
បាទខ្មាស់ហើយនឹងគួរឲ្យសោកស្ដាយខ្លាំងនោះគឺគាត់ខ្លួនគាត់ជានាយករដ្ឋមន្ត្រីហើយគាត់មិនគិតគូរពីផលប្រយោជន៍ប្រជាពលរដ្ឋផលប្រយោជន៍ប្រទេសជាតិហើយបែរទៅជាតាមគំរាមកំហែងតាមចាប់ប្រជាពលរដ្ឋបញ្ចេញមតិយោបល់តាមបណ្ដាញសង្គមជាតិផងបាទអានេះគឺខ្មាស់បាទគេឃើញគេដឹងទៅគេនិយាយទៅខ្ញុំខ្មាស់គេមែនទេថាក្នុងនាមគាត់ជានាយករដ្ឋមន្ត្រីគាត់ធ្វើបែបហ្នឹងបាទគឺមិនសមថាជានាយករដ្ឋមន្ត្រីដឹកនាំប្រទេសដែលគេហៅថាប្រទេសអច្ឆរិយៈទេបាទប្រតិកម្មរបស់ប្រជាពលរដ្ឋទាំងនេះធ្វើឡើងបន្ទាប់ពីមួយរយៈពេលនេះលោកហ៊ុនសែនបានបង្ហោះសារតាមបណ្ដាញសង្គម Facebook គំរាមចាប់អ្នកលេង Facebook ជាបន្តបន្ទាប់ជាទីហោកាលពីពេលថ្មីៗនេះលោកហ៊ុនសែនបានគំរាមទៅម្ចាស់ Facebook ឈ្មោះប៊ុនឆៃសានថាតាមចាប់ពួកក្បត់ជាតិត្រូវចូលកន្លែងទើបចាប់បានការគំរាមបែបនេះគឺដោយសារតែម្ចាស់ Facebook រូបនេះបានរិះគន់និងឌឺដងថាលោកហ៊ុនសែនចូលប្រជុំតាមបណ្ដាញសង្គម Zoom ជាមួយក្រុមក្បត់ជាតិមិនខ្លាចគេចោទថាក្បត់ជាតិឬជាប់គុកទេឬក្រោយមកទៀតកាលពីថ្ងៃទី8ខែតុលាលោកហ៊ុនសែនក៏បានសរសេរ Comment គំរាមចាប់ខ្លួនអ្នកប្រើប្រាស់បណ្ដាញសង្គមម្នាក់ទៀតឈ្មោះក្រញូងប្រៃឡង់ដែលថាខិតខំរត់ចេញពីប្រទេសឲ្យបានលឿនបន្តិចមួយសារគំរាមនេះធ្វើឡើងក្រោយពេលម្ចាស់ Facebook រូបនេះបានសរសេរកំណាមមួយមានចំណងជើងថាហ៊ុនសែនក្បត់ជាតិដែលនៅក្នុងកំណាមនោះរិះគន់អំពីការបង្កើតច្បាប់ធ្វើមេដឹកនាំប្រទេសត្រូវមានសញ្ជាតិតែមួយនិងរិះគន់អំពីការធ្វើទុកបុកម្នេញលើពលរដ្ឋជាដើមមេដឹកនាំរបបក្រុងភ្នំពេញចាត់ទុកកំណាមនេះថាពោពេញដោយហិង្សាបន្ថែមពីលើនេះលោកហ៊ុនសែនក៏បានគំរាមម្ចាស់ Facebook រូបនេះថាលោកត្រូវតែបដិបដាច់បំបត្តិចោលទ្រឹស្ដីនិងសកម្មភាពរបស់ក្រុមជ្រុលនិយមឲ្យខន្តបានទោះជាក្នុងតម្លៃណាក៏ដោយកន្លងមកលោកហ៊ុនសែនក៏តែងតែប្រមានចាប់ខ្លួនអ្នកដែលហ៊ានចូលទៅបញ្ចេញមតិរិះគន់លោកនៅលើទំព័រ Facebook របស់លោកជាច្រើនអ្នកដែរនិងតែងបញ្ជាឲ្យមន្ត្រីក្រមអាវាសរបស់លោកស្រាវជ្រាវរកម្ចាស់គណនី Facebook ទាំងនោះបើទោះបីជាការបញ្ចេញមតិរិះគន់ទាំងនោះធ្វើឡើងក្នុងន័យសាមញ្ញធម្មតាក៏ដោយតែតទៅនឹងបញ្ហានេះអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចលោកសុកអៃសានប្រវិសុវស៊ីស្រីថាសារ Facebook ទាំងនោះគឺពុំមែនជាការរិះគន់នោះទេក៏ប៉ុន្តែគឺជាការចោទប្រកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយគ្មានមូលហេតុដូច្នេះហើយពួកគេត្រូវតែទទួលទោសតាមផ្លូវច្បាប់ហើយសម្ដេចលោកជាប្រមុខនាយរដ្ឋាភិបាលមែនក៏ប៉ុន្តែលោកជាមនុស្សដែរតាចេះឈឺចាប់ចេះខឹងដែរតាប្រពន្ធលោកជាប្រពន្ធក៏ប៉ុន្តែលោកក៏ជានៅមិនទាន់បានតាដឹងហ្នឹងគឺថាជាបឋិជនដែរតាចេះខឹងដែរតាតាជាជក់យកកូនទៅវាយមុខអាហ្នឹងអត់បីបានអាហ្នឹងអត់បានទេអាហ្នឹងត្រូវយល់បាទទោះជាយ៉ាងណាប្រធានសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកនីសុខាមានប្រសាសន៍ថាប្រទេសប្រជាធិបតេយ្យការរិះគន់រដ្ឋាភិបាលគឺជាសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋស្របតាមរដ្ឋធម្មនុញ្ញមន្ត្រីសង្គមសិវារុនេះចាត់ទុកការដែលលោកហ៊ុនសែនបង្ហោះសារគំរាមអ្នកលេង Facebook នេះថាគឺជាការដើរចាក់ឆ្ងាយពីគន្លងប្រជាធិបតេយ្យនៅស្រុកគេក៏ដូចស្ងៀមដែរចំពោះការរិះគន់ទៅដល់អ្នកដឹកនាំប្រទេសគេជាមួយនឹងទី2ទៀតខ្ញុំគិតថារឿងដែលបង្ហាញអំពីស្មារតីឬក៏បង្ហាញអំពីទស្សនៈនៃការចោទប្រកាន់គ្នាទៅវិញទៅមករវាងអ្នកណាក្បត់ជាតិអ្នកណាអីនេះគឺថាវាផ្ដើមចេញពីចំនួនបញ្ហានយោបាយនឹងឯងយើងដឹងហើយថារយៈការកន្លងមកនេះមេដឹកនាំបកប្រឆាំងហ្នឹងក៏មិនរងការចោទប្រកាន់តិចដែររហូតដល់មានការចោទប្រកាន់ទាំងផ្លូវតុលាការទៀតផងតែគេយល់ថាតុលាការមិនមានឯករាជ្យភាពលាការស្ថិតនៅក្រោមឥទ្ធិពលនៃអ្នកនយោបាយមកទល់ពេលនេះអាជ្ញាធររបស់ក្រុងភ្នំពេញបានចាប់ខ្លួនសកម្មជននយោបាយសកម្មជនសង្គមនិងសកម្មជនបរិស្ថានជិត90នាក់ហើយដាក់ក្នុងពន្ធនាគារដោយភាគច្រើនចោទប្រកាន់ពីបទញុះញង់និងបទរួមគំនិតក្បត់ក្រៅពីនេះក៏មានសកម្មជនរាប់សិបនាក់ផ្សេងទៀតកំពុងភៀសខ្លួននៅក្រៅប្រទេសដើម្បីគេចចេញពីការតាមចាប់ខ្លួននៅក្នុងសំណុំរឿងដូចគ្នានេះដែរក្រុមអ្នកខ្លុំមើលបញ្ហាសង្គមចាត់ទុកការចាប់ខ្លួនសកម្មជនទាំងនេះថាគឺជាសកម្មភាពបោកសម្អាតអ្នកដែលមាននិន្នាការផ្ទុយពីរដ្ឋាភិបាលដែលជាឆ្អឹងស្ទឹងកដល់ការដឹកនាំរបស់របបឯកបកបច្ចុប្បន្ននេះខ្ញុំបាទមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washington